بسم الله الرحمن الرحيم الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងចំណោមមិសអាឡាស់ពាក់ព័ន្ធនឹងការសូឡាតប្រចាំអាគឺសម្រាប់យ៉ាងរួមគឺមិសអាឡាស់មួយដែលបុគ្គលម្នាក់គាត់បានសម្រាប់យ៉ាងនោះហើយមានន័យថាឧទាហរណ៍ថាគាត់បានសម្រាប់យ៉ាងស៊ូហូតនៅផ្ទះរបស់គាត់ដោយម្នាក់ឯងរួចហើយបន្ទាប់មកគាត់ចូលទៅមស្ជីដហើយក៏ជួបនឹងបរិយាមអាកំពុងតែសម្រេចយ៉ាងសុហូតនឹងដដែលសំនួរសួរថាតើចាំបាច់លើរូបគាត់ត្រូវសម្រេចយ៉ាងសុហូតនេះឬក៏មិនចាំបាច់អ៊ូឡាម៉ាបានលើកឡើងថាសម្រាប់រូបគាត់ដែលសម្រេចយ៉ាងបរិយាមអាហើយនេះគឺមិនចាំបាច់សម្រេចយ៉ាងសុហូតនឹងឡើងវិញទេប៉ុន្តែសុណាត់ឲ្យគាត់សម្រេចយ៉ាងសុហូតនេះជាមួយនឹងបរិយាមអាមានន័យថាអាសម្បះយ៉ាងទី1របស់គាត់ជាហ្វារទូជាកតាបកិច្ចរបស់គាត់ហើយតែគាត់សម្បះយ៉ាងបរិយាមអះដែលជាកតាបកិច្ចរបស់ពួកគេហើយគាត់ចូលសម្បះយ៉ាងជាមួយនេះคล้ายទៅជាសម្បះយ៉ាងសុណាត់សម្រាប់រូបគាត់ដោយយោងទៅតាមហាឌីសរបស់អប៊ូザរិនដែលរ៉ាស៊ូលុលឡោះសល្លាមបាននិយាយមកកាន់គាត់ថាកៃហ្វាអាន់តាអ៊ីហ្សាកានអាឡៃកាអ៊ូមារោយូខីរូនស្សាឡាតអានវកទីហាអូយាមីទូនស្សាឡាតអានវកទីហាقلت فما تأمرني قال صل الصلاة لوقتها فإن أدركتها معهم فصلي فإنها لك نافلة មានន័យថានប៊ីបានដាក់សំណួរទៅកាន់អប៊ូザរិនថាតើអ្នកឯងត្រូវធ្វើយ៉ាងដូចម្តេចបើសិនជាអ្នកឯងមានឋានៈដឹកនាំប៉ុន្តែឋានៈដឹកនាំនេះគឺគាត់ពន្យាពេលសម្រេចយ៉ាងអំពីពេលរបស់វាពីតែពញាកន្លែងនេះមិនមានន័យថាពញារហូតដល់ផុតមកទូរបស់វាទេប៉ុន្តែពញាពីពេលដែលមកទូរដែលល្អដើមមកទូរទៅរកមកទូរដែលចិត្តផុតមានន័យថាទៅកន្លែងមកទូរដែលមិនសូវល្អមានតែគៀកនឹងផុតទៅហើយបើក្នុងករណីនេះអ្នកឯងទៅធ្វើយ៉ាងដូចម្តេចពេលនោះអប៊ូザរិនគាត់បាននិយាយថាខ្ញុំបាននិយាយទៅកាន់រ៉ាស៊ូលឡោះក៏ដូចជាសំណូមពររ៉ាស៊ូលឡោះថាហ្វាម៉ាតមូរូនីយ៉ារ៉ាស៊ូលឡោះក្នុងករណីនេះតើលោកប្រាប់ឲ្យខ្ញុំធ្វើយ៉ាងដូចម្តេចពេលនោះរ៉ាស៊ូលុលឡោះសល្លឡាហ៊ុអាឡៃហ៊ិវ៉ាសល្លាមបាននិយាយទៅកាន់អប៊ូザរិនថាចូលអ្នកសម្បះយ៉ាងចុះសម្បះយ៉ាងឲ្យចំពេលរបស់វាហើយប្រសិនបើអ្នកទៅទាន់សម្បះយ៉ាងនឹងដដែលជាមួយនឹងឋានៈដឹកនាំរបស់អ្នកហើយដែលគេកំពុងសម្បះយ៉ាងនោះហ្វាសលលីចូលអ្នកសម្បះយ៉ាងជាមួយពួកគេទៀតទៅហ្វាអ៊ីនណាហាឡាកាណាហ្វីឡាតុនជាការប៉ុណ្ណោះសម្បះយ៉ាងឲ្យលើក្រោយនេះវាជាប្រការសុណាត់សម្រាប់អ្នកមានន័យថាคล้ายទៅជាសម្បះយ៉ាងសុណាត់សម្រាប់អ្នកជាងហើយនេះគឺមានបញ្ជាក់នៅក្នុងគីតាបមូស្លីមរបស់មូស្លីមហើយនឹងយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡាហ៊ុអាឡៃហ៊ិវ៉ាសល្លាមដែលលោកបាននិយាយទៅកាន់បរិះ២នាក់ដែលគាត់បានសម្បះយ៉ាងនៅកន្លែងរបស់គាត់ហើយបន្ទាប់មកគាត់បានមកមស្ជីដរបស់រ៉ាស៊ូលុលឡោះឬមកកន្លែងមស្ជីដដែលរ៉ាស៊ូលុលឡោះគង់សម្បះយ៉ាងបរិយាមអះហើយបរិះ២នាក់នេះក៏អត់ចូលសម្បះយ៉ាងទេនៅពេលដែលនប៊ីយើងបានសួរគាត់គឺគាត់បានប្រាប់ថាគាត់បានសម្បះយ៉ាងហើយនៅកន្លែងរបស់គាត់ជានប៊ីក៏បាននិយាយទៅកាន់បរិះនោះថា Iza sallaytu ma fi rihalikuma thumma ataytu ma masjida jama'atin fa salli ya ma'ahum fa innaha lakuma nafilatun ចឹងហើយនេះគឺមានបញ្ជាក់នៅក្នុងគីតាប
บุคฮารีอัคิตาบอบูดาวูดนะอัครยูอบูดาวูดวะติรมิซีวะนะซาอีហើយឯមំតិរមីស៊ីថាហាឌីសដែលសហីមានន័យថានៅពេលណាដែលអ្នកទាំងពីរបានសឡាតបានសម្រេចយ៉ាងនៅកន្លែងរបស់អ្នកទាំងពីរហើយបន្ទាប់មកអ្នកទាំងពីរបានមកដល់មេសិតដែលជាមេសិតសម្រេចយ៉ាងបរិយាមអះចូលអ្នកទាំងពីរសម្រេចយ៉ាងជាមួយពួកគេពីព្រោះថាសម្រេចយ៉ាងរបស់អ្នកជាមួយពួកគេនៅពេលនេះគឺជាសុណាត់សម្រាប់អ្នកមានអ្នកបានប៉ះឡៅសុណាត់សម្រាប់អ្នកចឹងយោតាមហាឌីសនេះគឺបង្ហាញប្រាប់យើងយ៉ាងច្បាស់ថាប្រសិនបើយើងមកទាន់សម្រេចយ៉ាងបរិយាមអះសម្បិយ៉ាងណាដែលយើងបានសម្បិយ៉ាងហើយក្តីយើងក៏បីចូលរួមសម្បិយ៉ាងជាមួយពួកគាត់ពួកបានប៉ះឡាវសុណាទៀតក្នុងមីសអាឡាស់មួយទៀតត្រង់ថាតើចំនួនប៉ុន្មានដែលចាត់ទុកថាជាបរិយាមអះមានន័យថាសម្បិយ៉ាងបរិយាមអះសះចាប់ពីប៉ុន្មានពីចំនួនប៉ុន្មានអ្នកឡើងទៅអ៊ូឡាម៉ាបានលើកឡើងថាចំនួនដែលតិចបំផុតសម្រាប់យមអះសម្បិយ៉ាងបរិយាមអះដែលសះនោះគឺចាប់ពី2អ្នកឡើងទៅអត់មានខ្លាប់ទេដែលយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ៊ីសាឡាមដែលលោកបានមានប្រសាសន៍ទៅកាន់សាហាបរបស់លោកឈ្មោះម៉ាលិកអ៊ីប៊នហ៊ូវៃរិសថាអ៊ីហ្សាហាដរ៉ាតិសសាឡាតូហ្វាអាឌីណាស៊ុមម៉ាអ៊ូគីម៉ាវលីយូអមមីគូម៉ាវលីយូអមម៉ាគូម៉ាអកបារគូម៉ាមានន័យថាពេលណាដែលសម្រេចយ៉ាងមកដល់ចូលអ្នកទាំងពីរអាហ្សានមានន័យថាម្នាក់ក្នុងចំណោមអ្នកឯងត្រូវតែអាហ្សានហើយកាសម៉ាត់បន្ទាប់មកម្នាក់ក្នុងចំណោមពួកអ្នកឯងដែលមានអាយុច្រើនជាងគេត្រូវធ្វើអ៊ីម៉ាំក្នុងចំណោមពួកអ្នកឯងទាំងពីរហ្នឹងអញ្ចឹងមានន័យថាយោងតាមហាឌីសរបស់រ៉ាស៊ូលឡោះសឡាំបង្ហាញប្រាប់យើងទាំងអស់គ្នាថាបរិយាមអះគឺនប៊ីយើងបានប្រើសាបរបស់ចាប់ពី2អ្នកឡើងទៅយើងឲ្យតែមាន2អ្នកឡើងទៅសម្រាប់យ៉ាងបរិយាមអះគឺសះហើយតើតន់បរិយាមអះតាមរូបភាពណាមានន័យថាអ្នកខ្លះគាត់មកទាន់បរិយាមអះពីដើមទៅអត់នឹងអត់អីទេចុះបើអ្នកមកយឺតសួរថាចំណុចណាដែលបង្ហាញថាបុគ្គលនោះទាន់បរិយាមអះជាងអ៊ូឡាម៉ាបានលើកឡើងថាទាន់បរិយាមអះដោយការទាន់មួយរកាត់របស់សម្បះយ៉ាងដោយការទាន់រកាត់នៅក្នុងសម្បះយ៉ាងជាងបុគ្គលណាហើយដែលវាទាន់រុកជាមួយនឹងអ៊ីម៉ាំទាន់ដោយច្បាស់អត់មានលក្ខណៈសង្ស័យអីទេគឺទាន់តែរកាត់ហ្នឹងមានន័យថាបុគ្គលកម្នាក់គាត់មកសម្បះយ៉ាងបរិយាមអះប៉ុន្តែគាត់មកយឺតមកដល់ស្រាប់ពីអ៊ីម៉ាំបរិយាមអះនេះគឺកំពុងតែសុយោតអញ្ចឹងគាត់យកអល់ឡោះអក្បាតតកបីរទុលអ៊ីហ្រ៉ាមហើយគាត់និយាយសម្បះយ៉ាងហើយគាត់អោនសុយោតតែម្ដងពេលណាដែលគាត់ទន់ជាមួយនឹងអ៊ីម៉ាំនឹងលំនឹងរបស់គាត់ទន់នឹងជាមួយអ៊ីម៉ាំក្នុងពេលរកុនឹងមានន័យថានោះហើយគឺគាត់ទន់តកាត់របស់អ៊ីម៉ាំនឹងហើយអញ្ចឹងមានន័យថាគាត់ទន់ហើយបរិយាមអះនោះឯងដោយយោងតាមហាឌីសរបស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ្សាឡាំនាំមកដោយអាប៊ូហ៊ូរ៉ៃរ៉ាថាអ៊ីហ្សាជីតុមអ៊ីឡាសសាឡាហ៍វ៉ាណាហ្នូស៊ូយូឌុនហ្វាស់ជូឌូវ៉ាឡាតឧឌូហាសៃអាវ៉ាម៉ាន់អដរការកអតានហ្វាកដអដរកសសាឡាហ៍ពេលណាដែលពួកអ្នកទាំងអស់នេះមកសម្បះយ៉ាងហើយឃើញពួកយើងកំពុងតែអោនសុយោតចូលពួកអ្នកសុយោតតាមហើយពួកអ្នកកំចាត់ទុកថាវាជាអ្វីមួយមានន័យថាមិនរាប់រកាត់នោះទេវ៉ាម៉ាន់អដរករកអះបកលណាហើយដែលតន់រកាត់រកាត់ហ្វកតអដរកសឡាបកលនោះគឺតន់សម្បះយ៉ាងហើយចេះនេះគឺជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សសឡាមដែលមានបញ្ជាក់នៅក្នុងគីតាបអាប៊ូដាវូដវឥប៊នុបាយះវ៉ាសហុនសអាល់បានីរ៉ាហ៊ីម៉ាហ៊ុមុលជាមីអានបរិយាមអះគឺជាកតាបកិច្ចសម្រាប់អ្នកដែលជាបរិភេទសម្រាប់ការចូលរួមសម្រាប់យ៉ាងបរិយាមអះវាជាវាយិបសម្រាប់បរោះ
ដូចក្នុងមេរៀនខាងដើមដែលយើងលើកឡើងបញ្ជាក់ប៉ុន្តែចំពោះបុគ្គលណាខ្លះដែលត្រូវបានច្បាប់អនុគ្រោះឲ្យមានន័យថាមិនចាំបាច់គាត់ត្រូវសម្បីយ៉ាងបរិយាមអះទេឬក៏សម្បីយ៉ាងបរិយាមរំលងផុតគាត់ក៏គាត់អត់ទុសាដែរទី1អ៊ុលាម៉ាលើកឡើងគឺអាល់ម៉ារីតគឺអ្នកឈឺអ្នកដែលមានជំងឺប៉ុន្តែជំងឺនឹងអ៊ុលាម៉ាបានលើកឡើងលក្ខខណ្ឌរបស់វាថាជំងឺដែលនាំឲ្យគាត់លំបាកប្រសិនបើគាត់ទៅមស្ជីដសម្បីយ៉ាងបរិយាមឬក៏គាត់ទៅសូរ៉ាសម្បីយ៉ាងបរិយាមគឺនាំឲ្យគាត់មានការលំបាកជំងឺខ្លះក៏គាត់លំបាកក្នុងការដើរឧទាហរណ៍អានេះគាត់មិនចាំបាច់ទេដោយសារអីដោយសារយោងទៅតាមបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានវតាឡាដែលទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមឡៃសាអាលលអាម៉ាហារយុនវ៉ាឡាអាលលអអរជីហារយុនវ៉ាឡាអាលលម៉ារីឌីហារយុនមានន័យថាមិនចាំបាច់ទេឬក៏មិនមានផលប៉ះពាល់ទេសម្រាប់បុគ្គលដែលពិការភ្នែកមានន័យថាមិនទុសើទេហើយក៏មិនមានផលប៉ះពាល់ដែរសម្រាប់បុគ្គលដែលពិការជើងហើយក៏មិនមានផលប៉ះពាល់ដែរសម្រាប់បុគ្គលដែលមានជំងឺអញ្ចឹងមានន័យថាលក្ខណៈទាំង3នេះដែលអល់ឡោះជាម្ចាស់មិនបានដាក់ទម្ងន់ទៅលើបុគ្គលនោះឲ្យសម្បិយ៉ាងបរិយាមលើសពីលទ្ធភាពទេអ្នកខូចភ្នែកក៏គាត់លំបាកអញ្ចឹងមានន័យថាគាត់ដូចខ្លួននៅពេលដែលគាត់ឈឺអញ្ចឹងហើយអ្នកពិការដែលគាត់លំបាកក្នុងការទៅហើយនឹងអ្នកដែលមានជំងឺនៅពេលដែលគាត់លំបាកក្នុងការធ្វើដំណើរទៅពេលដែលគាត់ឈឺហ្នឹងគឺត្រូវបានច្បាប់អនុគ្រោះឲ្យគាត់ដូចគ្នាដែរយើងទៅតាមទង្វើរបស់រ៉ាស៊ូលឡោះសាឡាំនៅពេលដែលលោកឈឺយើងដឹងហើយថាប្រវត្តិរបស់នប៊ីយើងនៅពេលដែលលោកឈឺឈឺឈានដល់ការវ៉ាហ្វាត់របស់លោកនោះគឺនប៊ីយើងមិនបានទៅចូលរួមសម្ភាសយ៉ាងបរិយាមទេជាងពេលនោះលោកបានប្រើអាប៊ូបាកាឲ្យធ្វើអ៊ីម៉ាំសម្រាប់ការធ្វើអ៊ីម៉ាំរបស់ចំពោះអ៊ីម៉ាំមុំផ្សេងៗប្រសាសន៍របស់នប៊ីយើងថាមូរូអាប៊ូបាករិនហ្វាល់យូសលីប៊ីនាសចូលពួកអ្នកប្រាអាប៊ូបាកាឲ្យធ្វើអ៊ីម៉ាំហើយធ្វើអ៊ីម៉ាំសម្រាប់មនុស្សទូទៅមានន័យថាធ្វើអ៊ីម៉ាំសម្រាប់អ្នកដែលមកចូលរួមសម្ភាសន៍យ៉ាងបរិយាមអះពីព្រោះជាទម្លាប់របស់រ៉ាស៊ូលឡោះសាឡាមលោកមិនដែលបោះបង់សម្ភាសន៍យ៉ាងបរិយាមអះទេតែដល់ពេលដែលលោកឈឺលំបាកក្នុងការធ្វើដំណើរទៅគឺលោកបានប្រើអាប៊ូបាកាឲ្យជំនួសលោកហើយយោងទៅតាមសម្ដីរបស់អ៊ីប៊នុមៃសអូតគឺអាប់ឌុលឡោះអ៊ីប៊នុមៃសអូតគាត់បាននិយាយថាឡាកតរ៉ៃតូណាវ៉ាម៉ាយតខលហ្វអានហាអ៊ីឡាមូណាហ្វីកុនកដអ៊ូលីមានីហ្វាកូហូអៅម៉ារីដូមានន័យថាជាការពិតណាស់ពួកយើងទាំងអស់គ្នាយល់ឃើញថាគ្មានណាមួយដែលត្រូវមានមិនទៅសម្ភាសយ៉ាងបរិយាមទេលើកលែងតែបុគ្គលជាមូណាហ្វិកដែលគេដឹងច្បាស់អំពីលក្ខណៈមូណាហ្វិករបស់គាត់ឬក៏អ្នកដែលមានជំងឺអញ្ចឹងមានន័យថាយោងតាមសម្ដីរបស់អាប់ឌុលឡាហ៊ីប៊្នុមៃសអូដដែលជាសាហាបរបស់លោកបង្ហាញប្រាប់ថាសាហាបរបស់រ៉ាស៊ូលឡោះសាឡាំទាំងអស់គឺទៅចូលរួមសម្ភាសយ៉ាងបរិយាមអត់ដាច់ខាតទេលើកលែងតែបុគ្គលជាមូណាហ្វិកតែប៉ុណ្ណោះឯងឬក៏អ្នកដែលឈឺដូចគ្នាដែរចំពោះបុគ្គលណាដែលខ្លាចស្ថានភាពជំងឺឬក៏ក្នុងន័យនឹងថាវាមានបញ្ហាអីកើតឡើងដែលមិនអាចថាទៅបើទៅអាចនឹងជួបគ្រោះថ្នាក់ក្នុងករណីនេះគឺច្បាប់អនុគ្រោះឲ្យការសម្បិយ៉ាងបរិយាមអស់របស់គាត់ទី2គឺអ្នកដែលគេហៅថាត្រូវការបន្ទប់ទឹកអញ្ចឹងគាត់ត្រូវការបន្ទប់ទឹកនេះគឺហូកុំអនុគ្រោះអរអនុគ្រោះឲ្យដោយយោងតាមហាទេសរបស់រ៉ាស៊ូលសាឡាំដែលបញ្ជាក់ថាបុគ្គលដែលមិនចាត់ទុកជាសម្បិយ៉ាងទេបុគ្គលណាហើយដែលចំណីអាហារមកដល់មុខគាត់ហើយគាត់ហេវហត់ត្រូវការចំណីអាហារបន្តតែម្ដងអាហ្នឹងក៏
អាចហាបរិយមអាសត្រូវបានអនុគ្រោះសម្រាប់លោកគាត់ហើយនឹងអ្នកដែលត្រូវការបន្ទោបងអានេះគឺហូកុំបរិយមអាសនេះគឺត្រូវការមិនមានបន្ទុកទៅលើគាត់ទេសមាសភាពទី3គឺបុគ្គលដែលបារម្ភភ័យខ្លាចអំពីការបាត់បង់ទ្រព្យសម្បត្តិឬក៏ភ័យខ្លាចអំពីគ្រោះថ្នាក់ផ្សេងៗដែលកើតឡើងប្រសិនបើគាត់ទៅបរិយមអាសក្នុងពេលដែលក្រុមគ្រួសាររបស់គាត់នៅដែរម្នាក់ឯងតំបន់ខ្លះឧទាហរណ៍បុគ្គលនឹងគាត់មិនអាចដើរចូលប្រព័ន្ធរបស់គាត់បានឬផ្ទះរបស់គាត់បានទេនៅពេលយប់សម្រាប់សម្រាប់យ៉ាងអ៊ីសាឬម៉ង្ក្រិបឬក៏សវុះប៉ុន្តែពេលថ្ងៃគាត់អាចអានៅក្នុងករណីនេះគឺសម្រាប់យ៉ាងដែលគាត់មិនអាចទៅចូលក្រុមគ្រួសាររបស់គាត់វាអាចប្រឈមនឹងគ្រោះថ្នាក់ចម្រិតណាមួយកើតឡើងឬក៏ទ្រព្យសម្បត្តិរបស់គាត់ដែលគាត់ត្រូវការពេលនេះគឺបរិយាអាសត្រូវបានមិនមានបន្ទុកសម្រាប់គាត់ទេមានតែគាត់រួចខ្លួនអំពីការទៅសម្រាប់យ៉ាងបរិយាអាសដោយយោងទៅតាមហាឌីសដែលនាំមកដោយអាប់ឌុលឡាអ៊ីប្នុអាប់បាសអំពីនបីយើងមូហាម៉ាត់សាឡាមថាមិនសមីអាននីដាហ្វាឡាំយ៉ាំណាហ៊ូមិនអ៊ីតបាអ៊ីហ៊ីអ៊ុសរុនកាលូវ៉ាម៉ាល់អ៊ុសរុយ៉ារ៉ាស៊ូលឡោះកាលាខោហ្វូអៅម៉ារីដឡាំយុកបលឡាំយុកបលបលីឡាហ៊ូមិនហ៊ូសឡាតាឡាទីសឡានបីថាបុគ្គលណាហើយដែលបានលឺអាហ្សានឬគេអាហ្សានគឺគ្មានធុរៈណាមួយដែលមហាមគាត់ថាមិនឲ្យទៅបានទេពេលនោះសាវ័តរបស់រ៉ាស៊ូលឡោះសឡាមសួរថាចុះធុរៈអីយ៉ារ៉ាស៊ូលឡោះដែលអាចអនុគ្រោះឲ្យគាត់បានរ៉ាស៊ូលបានឆ្លើយថាវាតល់ថាបុគ្គលនោះខ្លាចឬក៏គាត់ឈឺតែម្ដងអានឹងបានអនុគ្រោះតែបើសិនជាអត់ករណីនឹងទេគឺអល់ឡោះមិនទទួលសម្រេចយ៉ាងរបស់គាត់ដែលគាត់សម្រេចយ៉ាងទេជាងចង់បង្ហាញថាសម្រេចពាក្យថាមិនទទួលឡើយនេះគឺសំដៅទៅលើថាមិនបានផលពេញលិញដោយអ្វីដែលសម្រេចយ៉ាងបរិយាបទេក្នុងករណីដែលបុគ្គលលើគ្មានធរៈដែលច្បាប់អនុគ្រោះទេតែគាត់បែរទៅជាមិនទៅសម្រេចយ៉ាងបរិយាបនៅក្នុងអត្តន័យនេះគឺសម្រេចយ៉ាងរបស់គាត់នេះគឺមិនបានផលពេញលិញដោយអ្វីដែលអល់ឡោះបានសន្យាសម្រាប់ការសម្រេចយ៉ាងបរិយាបទេទី4មូលហេតុទី4ដែលបរិយាបមិនត្រូវបានជាបន្ទុករបស់អ្នកដែលទៅអ្នកដែលទៅសម្រាប់យ៉ាងទេនោះគឺប្រសិនបើមេឃវាមានភ្លៀងខ្លាំងហើយដីនៅវាទន់លំបាកក្នុងការដើរឬក៏វាមានរហូតដល់ធ្លាក់ព្រិលតំបន់មួយចំនួនឬក៏ភ្លៀងខ្លាំងពេករហូតដល់គេហៅថាវាសើមខោសើមអាវវាហៀវាហូរទៅលើផ្លូវនឹងច្រើនឬក៏បំភ្លៀងនេះប៉ុន្តែខ្យល់ខ្លាំងនាំឲ្យវាមានធូលីមានន័យថាវាហោះវាអីមកអញ្ចឹងមានន័យសំដៅទៅលើថាលំបាកបើសិនវាគាត់ទៅសម្រាប់យ៉ាងបរិយាបអាក្នុងករណីនេះត្រូវបានអល់ឡោះមកអំពូនឲ្យការសម្រាប់យ៉ាងបរិយាបអារបស់គាត់គឺរួចខ្លួនតែវាយឹបគាត់ទៅសម្រាប់យ៉ាងតែខ្លួនឯងមិនមែនថារួចខ្លួនបរិយាបអាឲ្យគាត់នៅម្នាក់ឯងមិនសម្រាប់យ៉ាងគឺមិនមែនមានន័យដូចនេះទេរ៉ាស៊ូលឡោះសល្លាល់ឡោះសាឡាមបានជាទម្លាប់របស់លោកយោងតាមហាឌីសរបស់អ៊ីប្នុអ៊ុម៉ាត់គាត់ថារ៉ាស៊ូលឡោះសល្លាល់ឡោះសាឡាមនៅពេលណាហើយដែលមានស្ថានភាពដូចនិយាយបាញ់មិញភ្លៀងខ្លាំងខ្យល់អីមេឃភ្លៀងខ្យល់អីរន្ទះអីខ្លាំងដែលគាត់ដែលបុគ្គលម្នាក់ត្រូវថែរក្សាសម្បត្តិរបស់គាត់នោះពេលនោះនៅពេលយើងបានឲ្យអ្នកមូអ៊ីហ្សិនមានប្រកាសព័ត៌មានណាឲ្យដឹងថាពេលនោះនៅពេលឲ្យអ្នកមូអ៊ីហ្សិនសួរថាម៉េចអាឡាសលូហ្វីរីហាលីគុំនៅពេលថាឲ្យចូលពួកអ្នកនៅពេលអ្នកអាហ្សានបែងខ្លួនឯងនិយាយថាចូលពួកអ្នកសម្បេះយ៉ាងនៅតាមកន្លែងរបស់អ្នកចាស់មានន័យថាមិនចាំបាច់មកសម្បេះយ៉ាងនៅមស្ជីដទេចឹងនៅក្នុងស្ថានភាពនឹងគឺហូកុំវាអនុគ្រោះ
ចឹងតាមរយៈអ្នកបៀងគឺគាត់អ្នកបៀងប្រកាសឲ្យដឹងកាលណាឮថាអាឡាសលូហ្វីរីហាលីគុំនៅក្នុងសម្ដីអាហ្សានរបស់អ្នកមូអ៊ីហ្សាននេះអ្នកបៀងនេះគឺបង្ហាញប្រាប់ថាមិនចាំបាច់មកសម្ដែងយ៉ាងប៉ិនច្បាស់ទេគឺអាចសម្ដែងយ៉ាងនៅតាមផ្ទះបានទី6អត់ទី5ហេតុផលទី5ដែលច្បាប់អនុគ្រោះនេះនោះប្រសិនបើអ៊ីម៉ាំសូតវែងពេកឧទាហរណ៍ដឹងថាបុគ្គលនឹងសូតវែងណាចឹងហើយគាត់មានចាស់ជូរីដែលមិនអាចឈរត្រមនឹងការសូតវែងរបស់ទំឡប់របស់អ៊ីម៉ាំនឹងទេគឺអាចថាគាត់រួចខ្លួនអំពីការសម្ដែងយ៉ាងបរិយាបន្នគាត់សម្ដែងយ៉ាងម្នាក់ឯងព្រោះអីដោយសារយោងទៅតាមបរិះម្នាក់គាត់បានសម្ដែងយ៉ាងជាមួយមូអាតហើយបន្ទាប់មកគាត់ថាចេញទៅសម្ដែងយ៉ាងម្នាក់ឯងដោយសារអីដោយសារមូអាតសម្ដែងយ៉ាងលោកសូតវែងចឹងរ៉ាស៊ូលឡោះសាឡាឡាមនៅពេលដែលគេប្រាប់រ៉ាស៊ូលឡោះអំពីស្ថានភាពរបស់បរិះនេះដែលគាត់ចេញទៅសម្ដែងយ៉ាងមានឯងនេះនប៊ីអត់ខឹងបរិះនោះទេមានន័យថាអត់បដិសេធដូចទៅធ្វើអ្វីដែលបរិះនោះគាត់បានធ្វើទេបង្ហាញថាវាជាលក្ខណៈមួយត្រឹមត្រូវចំណុចមួយទៀតដែលអ៊ូឡាម៉ាបានលើកឡើងថាបរិយាមអះមិនបោះបង់បរិយាមអះមិនមានទោសទេសម្រាប់បុគ្គលដែលធ្វើដំណើរជាក្រុមឧទាហរណ៍ចឹងកាលណាយើងធ្វើដំណើរជាក្រុមហើយគាត់ឧទាហរណ៍រវល់ទៅបន្ទប់ទឹកដល់មកវិញឬក៏ធ្វើដំណើរជាក្រុមនេះក្រុមគេការងារគេហាយអស់ហើយគេចាំតែយើងមួយដើម្បីសម្វេះយ៉ាងឲ្យលឿនដើម្បីចេញដំណើរបើមិនអញ្ចឹងគេទៅចេញចោលក្នុងករណីនេះគាត់មិនចាំបាច់រងចាំបរិយាមអះទេគាត់ប្រញាប់សម្វេះយ៉ាងម្នាក់ឯងហ្វាតូនឹងហើយប្រញាប់ទៅជាមួយនឹងរួមដំណើរជាមួយនឹងក្រុមធ្វើដំណើរជាមួយគ្នាឧទាហរណ៍ករណីខ្លះដូចជាលក្ខណៈជាក់ស្ដែងករណីខ្លះដែលយើងទៅធ្វើហាជីពួកការធ្វើហាជីនេះទៅជាក្រុមជាហាំឡាស់ជាក្រុមរបស់ក្រុមតូចក្រុមធំក្រោមការគ្រប់គ្រងរបស់អ្នកគ្រប់គ្រងក្រុមហ៊ុនរបស់គាត់ហ្នឹងឯងជាងពេលខ្លះយើងមិនអាចថាងទៅរងចាំបរិយាមអាស់ជាមួយគេក្នុងពេលដែលក្រុមរបស់យើងត្រូវតែចេញដំណើរក្នុងពេលវេលាកំណត់ណាមួយចឹងយើងអាចសម្បេះយ៉ាងម្នាក់ឯងឬក៏សម្បេះយ៉ាងសម្រាប់តែក្រុមយើងដែលទៅដល់ message បរិយាមអាស់ក្តីអានឹងអាចបានគឺករណីនេះករណីមួយទៀតដែលអ៊ូឡាម៉ាបានលើកឡើងថាប្រសិនបើបុគ្គលម្នាក់គាត់មានសញ្ញារបស់គាត់នឹងឈឺប៉ុន្តែឈឺធ្ងន់រហូតដល់គេហៅថាសេចក្តីស្លាប់មកដល់គាត់ហើយតែគាត់រងចាំការមកដល់របស់គាត់ដើម្បីគេហៅការសិរាសឬក៏ការផ្ដាំផ្ញើចុងក្រោយដែលគាត់ថាចង់ជួបចង់អីចឹងក្នុងករណីនេះគាត់ថាអាចគាត់សម្រាប់យ៉ាងបរិយាមនេះមិនជាការចាំបាច់សម្រាប់គាត់ទេចឹងគាត់អាចសម្រាប់យ៉ាងមុនបរិយាមនេះបាននៅពេលដែលចូលវត្តុរបស់វាចឹងនេះគឺជាករណីមួយចំនួនដែលអ៊ូឡាម៉ាបានលើកឡើងអំពីលក្ខណៈនៃការសម្រាប់យ៉ាងបរិយាមហើយអនុគ្រោះសម្រាប់អ្នកដែលមិនគេហៅថាមិនអីគេហៅថាមិនបរិយាមអស់មិនជាកតាបកិច្ចរបស់គាត់ទេនោះអញ្ចឹងចំណុចនេះគឺចំណុចមួយស្អាឡាស់មួយចំនួនជុំវិញបញ្ហាដែលថាសម្បិញយ៉ាងបរិយាមអស់គឺចាំបាច់ត្រូវតែមានគេហៅថាស្វែងយល់ឲ្យបានច្បាស់អំពីលក្ខណៈចំណុចមួយមួយតើតើនឹងបញ្ហាសម្បិញយ៉ាងបរិយាមអស់ហើយយើងនៅមានមួយស្អាឡាស់ជាច្រើនទៀតជុំវិញមួយស្អាឡាស់រឿងសម្បិញយ៉ាងបរិយាមអស់នេះهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته